ឧបធម្មធំដោយឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនម៉េចជំរាបសួរហាជំរាបសួរអីគេនៅចាំមេចាំអីគេច្បាស់រំវងហើយមានផ្លេចណាខ្ញុំស្មានតែផ្លេចអត់ផ្លេចទេបើអញ្ចឹងចូលរួមបោះអីគេបោះផ្លេចថ្មីចុះនឹងមិនរួមរួមដែររងក៏បានដែររងទាំងអស់គ្នាThank you.
គេមានសិល្បៈវប្បធម៌សម្បូរហើយល្បែងប្រជាប្រិយខ្មែរមានរបាំជាគេដំណើរដូនតាឧបត្ថម្ភធំដោយឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន